តោះបងប្អូនស្វាគមន៍ដែលចូលមកទស្សនាវីដេអូនេះនៅក្នុងវីដេអូនេះខ្ញុំនឹងអឺបង្ហាញបងប្អូនពីសកម្មភាពដែលបុរសពីរនាក់គាត់ទៅឡើងឡានបងប្អូនអញ្ចឹងចូលមកដល់សេចក្តីផ្ដើមដំបូងគឺឃើញបុរសពីរនាក់នេះគឺគាត់កំពុងតែចាប់ផ្ដើមរៀបឡានគឺទៅឡើងឡានបងប្អូនឥឡូវនេះគឺគាត់កំពុងតែយកបាតឡានមកដាក់ហើយ សម្រាប់សកម្មភាពនេះគឺគាត់កំពុងតែតម្លើងសាក់ស៊ីឡានបងប្អូនបាទសាក់ស៊ីឡានអានេះជាទៀសឡានបងប្អូនជាទៀសឡានដាក់ជាទៀសឡានទាំងមុខទាំងក្រោយគាត់កំពុងតែតម្លើងជាទៀសឡានហើយឥឡូវនេះគឺមានគូផ្សំជាមួយនឹងបូមបន្ថែមទៀតបងប្អូនដើម្បីពេលដែលឡានពេលដែលគាត់បើកទៅគឺកុំឲ្យវាមានការលាក់ខ្លាំងបងប្អូនសម្រាប់ឡាននេះគឺជាប្រភេទឡានដែលគាត់កែច្នៃដោយខ្លួនឯងណាបងប្អូនមិនមែនជាប្រភេទឡានដែលផលិតនៅរោងចក្រឬមួយក៏អីបងប្អូនឥឡូវនេះកំពុងតែលើកតួឡានមកគុំចូលគ្នាតិចម្ដងតិចម្ដងបងប្អូនបន្ទាប់ពីផ្គុំគ្រឿងឡានសពគ្រប់ហើយគាត់ចាប់ផ្ដើមបាញ់ថ្នាំវាបងប្អូនចាប់ផ្ដើមបាញ់តួថ្នាំឡានយកពណ៌ខ្មៅអញ្ចឹងមុននឹងគាត់បាញ់ហ្នឹងគឺគាត់បានយកស្កុតយកមកបិទជាមួយនឹងកង់ឡានបងប្អូនដើម្បីកុំឲ្យបាញ់ទៅវាទៀតវាប្រឡាក់ទៅដល់កង់ឡានណាកុំឲ្យខូចសោភ័ណភាពកង់ឡានគឺថាឡាននេះយើងមើលពីខាងក្រៅទៅយើងគិតថាឡាននេះគឺវាមានភាពធន់និងរឹងមាំខ្លាំងមែនតើបងប្អូនព្រោះគ្រឿងវាទាំងអស់គឺធ្វើមកពីដែកតួឡានទាំងស្រុងគឺធ្វើមកពីដែកហើយសម្រាប់គ្រឿងគប់ផ្សំដល់ពីខាងក្រៅយើងអាចនិយាយថាកៅអៅរបស់ឡានហ្នឹងគឺគាត់ធ្វើមកពីឈើសុទ្ធបងប្អូនសម្រាប់បុរសម្នាក់នេះគឺគាត់ពិតជាមានជំនាញខ្លាំងមែនទែនបងប្អូនគាត់មានជំនាញទៅខាងការកែច្នៃក៏ដូចជាគាត់មានការប៉ិនប្រសប់ខ្លាំងមែនទែនបងប្អូនឥឡូវគាត់ចាប់ផ្ដើមយកឈើមកដាក់ជាអញ្ចឹងឡានដងតិចដងតិចហ្នឹងបងប្អូនយកមកម្ដងមកបំណែកបំណែកដើម្បីរៀបចំវាហើយបន្តិចទៀតនេះពេលដែលគាត់រៀបចំហើយស្អាតអស់បងប្អូននឹងដឹងថាឡាននេះជាប្រភេទឡានអីបងប្អូនឬមួយក៏បងប្អូនអាចមើលពីឥឡូវនេះក៏បងប្អូនអាចដឹងដែរថាជាប្រភេទឡាន pick up បងប្អូនអញ្ចឹងគាត់ចាប់ផ្ដើមយកប្រភេទឈើមករៀបធ្វើជាបាតឡានខាងក្រោមហើយសម្រាប់អញ្ចាំងវាក៏គាត់ចាប់ផ្ដើមរៀបចំដែរហើយអានេះគឺគាត់រៀបចំដាក់កន្លែងកៅអីបងប្អូនមិញកន្លែងកៅអីអានេះរៀបចំបាតឡានពីក្រោយអានេះវាជាប្រភេទឡាន pick up បងប្អូនជាប្រភេទឡាន pick up ហើយឡាននេះខ្ញុំគិតថាបើនៅខាងក្រៅយើងមើលទៅគឺធំបងប្អូនព្រោះអានេះកម្ពស់ស្មើយើងឈរទៅគឺធំកមនុស្សហើយបងប្អូនអញ្ចឹងខ្ញុំគិតថាឡាននេះគឺវាមានទំហំធំដូចឡានយើងធម្មតានៅខាងក្រៅដែរបងប្អូនហើយសម្រាប់កង់ទាំង4របស់វាគឺវងកង់ក៏ធំដែរបងប្អូនយ៉ានឡានស្អាតមែនតើបងប្អូនខ្ញុំស្រឡាញ់យ៉ានឡានហ្នឹងដែរ ហើយសម្បកកង់នេះគឺជាប្រភេទសម្បកកង់ក្រោះដែរបងប្អូនឥឡូវនេះយើងមកមើលពីសកម្មភាពបន្តគឺគាត់កំពុងតែដាក់បាតឡានបន្តបន្តទៀតហើយបងប្អូនរៀបចំដាក់ជាមួយនឹងទ្វារបិទបើកនៅពីខាងក្រោយហើយសកម្មភាពបន្តនេះគឺគាត់យកឈើមកដាក់នៅអាកន្លែងកតុយឡានពីខាងក្រោយដែរបងប្អូនសម្រាប់ឡាននេះខ្ញុំមើលទៅគឺស្អាតខ្លាំងមែនទែនបងប្អូនហើយក៏សូមសរសើរគាត់ដែលគាត់មានកំណត់ច្នៃប្រឌិតហើយនឹងមានជំនាញខ្លាំងមែនទែនបងប្អូនយើងមើលទៅគាត់នេះខ្ញុំគិតថាដូចជាជាងឈើបងប្អូនប៉ុន្តែដោយសារតែគាត់មានការច្នៃប្រឌិតខ្ពស់គាត់ក៏អាចធ្វើជាឡានហើយផលិតជាវីដេអូដើម្បីចែកជូនទៅដល់បងប្អូនទស្សនាទាំងអស់គ្នាតោះត្រឡប់មកវិញយើងទៅមើលគាត់ធ្វើបន្តទៀតទាំងអស់គ្នាបងប្អូនប បន្ទាប់ពីការដាក់ខោអាវឡានរួចរាល់ហើយអស់គឺនៅសល់កន្លែងណាដែលវាអត់ទាន់ស្រស់ស្អាតគឺគាត់ចាប់ផ្ដើមយកម៉ូទ័រយកមកកាត់វាដើម្បីចេញជារូបរាងទៅតាមតម្រូវការរបស់គាត់ឥឡូវនេះគឺឡើងមកលើឡានហើយបងប្អូនបានអាម៉ូទ័រងងនឹងមួយគឺកាត់តែទាំងអស់ឲ្យតែកន្លែងណាទៅកាត់ទៅកាត់ទាំងអស់បាទបាទសូមបញ្ជាក់ដែរបងប្អូនអឺសម្រាប់វីដេអូនេះគឺប្រភពវីដេអូមកពីប្រទេសវៀតណាមបងប្អូនហើយបរិសម្នាក់នេះគឺពិតជាមានជំនាញនៅក្នុងការច្នៃប្រឌិតខ្លាំងមែនទែនបងប្អូនឥឡូវនេះគាត់ចាប់ផ្ដើមកាត់ជ្រុងពីខាងក្រោយបងប្អូនហើយក៏យកប្រាប់ម៉ូទ័រខាត់ដើម្បីខាត់ឲ្យវារលោងដើម្បីយើងមើលទៅមានភាពស្រស់ស្អាតបងប្អូនចាប់ផ្ដើមខាត់តួឡានទាំងមូលតែម្ដងបងប្អូនដើម្បីឲ្យវារលោងយើងមើលទៅគឺវាស្រស់ស្អាតហើយសម្រាប់សកម្មភាពដែលគាត់ធ្វើនេះយើងគិតថាគាត់ធ្វើមើលទៅយូរមកបងប្អូនចំណាយពេលវេលាច្រើនខ្លាំងមែនទែនឥឡូវនេះគាត់ចាប់ផ្ដើមយកបំណែកឈើបន្តដើម្បីមករៀបចំធ្វើជាទ្វារបងប្អូនអានេះសុំទ្វារខាងក្រោយនិងសុំទ្វារខាងមុខបងប្អូនហើយកន្លែងនេះដែរគឺគាត់តម្លើងកបាំងផុកបងប្អូនដើម្បីជិះទៅកុំឲ្យវាមានសាច់ទឹកសាច់អីឡើងមកលើបងប្អូនហើយសកម្មភាពបន្តគឺគាត់កំពុងតែដាក់ឆ្នោតឬមួយក៏អានេះគេហៅថា style mode ឡានណាបងប្អូនឥឡូវចាប់ផ្ដើមលាយពណ៌ដើម្បីគូសហើយគាត់នឹងកាត់ទៅតាមអ្វីដែលគាត់ចង់បានគាត់គូសហើយគាត់អាចអឺកាត់នៅលើហ្នឹងបងតាមម្ដងបងប្អូនអឺអត់មានចាំបាច់ធ្វើពីរម្ដងគឺសកម្មភាពគាត់នេះគឺធ្វើភ្លាមភ្លាមហ្មងបងប្អូនយើងអាចថាគាត់រៀបចំទុកនៅសម្ភារៈមួយចំនួនមែនក៏ប៉ុន្តែគឺគាត់ធ្វើបង្ហាញយើងតបតលម្ដងបងប្អូនអានេះគឺកញ្ចក់ឡានបងប្អូនគាត់ដាក់កញ្ចក់បានមួយខាងហើយឥឡូវតឡើងកញ្ចក់មកមួយខាងទៀតកញ្ចក់វាក៏អាចបត់បែនទៅមុខនិងទៅក្រោយបានដែរបងប្អូនអានេះចាប់ផ្ដើមបន្តជាមួយនឹងយើងអាចនិយាយថាគាត់លេងម៉ូតឡានណាបងប្អូនតែយើងអត់ទាន់ដឹងថាឡានជាឡានអឺម៉ាកអីទេប៉ុន្តែសម្រាប់ប្រភេទឡាននេះគឺយើងអាចមើលយើងដឹងថាជាប្រភេទឡាន pick up បងប្អូនប៉ុន្តែចាំមើលគាត់មានដាក់តែមជាឈ្មោះជាផ្លាកឡានរបស់គាត់ឈ្មោះអីដែរចាំមើលចាំរីករាយទស្សនាទាំងអស់គ្នាបងប្អូនបន្ទាប់ពីនេះមកគឺគាត់មានឈើយកមកផ្សំគុំគ្នាដើម្បីធ្វើជាអាអាដបូលពីខាងលើឡានណាបងប្អូនអានឹងសម្រាប់ដាក់អីវ៉ាន់បឡានយើងខាងក្រៅយើងមានអាដបូលដែកទាំងពីខាងលើទៅយើងអាចដឹកអីវ៉ាន់បានកាន់តែច្រើនណាបងប្អូនហើយឥឡូវនេះដែរគឺគាត់កំពុងតែឆ្នៃឬមួយក៏អានេះគេហៅថារៀបចំដើម្បីឲ្យមើលទៅមានសោភ័ណភាពខាងស្តុកខាងក្រោយបងប្អូនគាត់បានដាប់វាគូសធ្វើដល់មានការផ្ចិតផ្ចង់ខ្លាំងមែនតើបងប្អូនអឺបន្ទាប់ពីនេះមកគឺគាត់បានតឡើងអាគុយឡានបងប្អូនដោយសារតឡាននេះវាមិនជាប្រភេទឡានអឺដូចយើងនៅខាងក្រៅទេវាជាប្រភេទឡានអគ្គិសនីបងប្អូនអឺឥឡូវគាត់ចាប់ដើមតឡើងអាគុយរួចរាល់អស់ហើយគាត់ដាក់អឺបើយើងហៅឡានទៅខាងក្រៅនេះគេហៅថាតាប់ឡូបងប្អូនគាត់រៀបចំឆ្នៃវាខាងក្នុងឲ្យវាស្អាតណាបងប្អូនមើលទៅឲ្យមានសោភ័ណភាពហើយមានភាពតាក់ទាញណាបងប្អូនរៀបបាក់បន្ថែមម្ដងមួយម្ដងមួយអានេះជាងទ្វារពីខាងមុខដាក់រៀបវាហើយនៅអឺទីទៀតគាត់នឹងរៀបចំនៅតាប់ឡូពីខាងមុខវាបងប្អូនឥឡូវបិទដបូឡានសិនឥឡូវនេះគឺកំពុងតែបិទតាប់ឡូពីខាងមុខបងប្អូនតាប់ឡូឡានពីខាងមុខហ្នឹងអលើកមួយយកមកដាក់ឲ្យបងប្អូនចកោតមានអាចកោតគេមានដោះចកោតគេកវត្តចោលទៀតចាំមើលគាត់បានចកោតពីណាយកមកដាក់វិញបងប្អូនបើចកោតមិញគាត់ដោះបោះចោលហើយហើយឥឡូវនេះចាប់ដើមរៀបចំតាប់ឡូដើម្បីមើលទៅឲ្យមានសោភ័ណភាពស្រស់ស្អាតណាបងប្អូនគឺថាមានដុំឈើកណិតកណាត់យកមកបិទយកមកបៀកប៉ុន្តែចេញជារូបរាងមកគឺលទ្ធផលគឺស្រស់ស្អាតខ្លាំងមែនតើបងប្អូនអានេះគាត់ពាក់កញ្ចក់មើលទៅខាងក្រោយបងប្អូនឥឡូវនេះក៏អត់មានចកោតឡានអូបងប្អូនមិញចកោតឡានមានស្រាប់ហើយប៉ុន្តែគាត់អត់ចង់បានប្រភេទហ្នឹងទេគឺគាត់ចង់បានប្រភេទ ចង្កូតឡានដែលគាត់ច្នៃដោយផ្ទាល់ដៃបងប្អូនឥឡូវគាត់កំពុងតែចាប់ផ្ដើមកាត់ហើយនឹងឈូសឈើដែលមានរូបរាងជាវងមូលហ្នឹងគឺដើម្បីធ្វើចង្កូតឡានរបស់គាត់តាមតម្រូវការដែលគាត់ចង់បានណាបងប្អូនគឺថាប៉ែនេះគឺសាំមែនតើហើយចង្កូតឡានមានហើយសុខចិត្តបោះចោលប៉ុន្តែគាត់ធ្វើថ្មីអូស្អាតមែនតើបងប្អូនចង្កូតឡាននេះគឺស្អាតខ្លាំងមែនតើបន្ទាប់ពីគាត់ធ្វើរួចរាល់ហើយគាត់យកមកដាក់នៅលើឡានអាចបួងកង់បួងអីបានធម្មតាហើយបងហើយឥឡូវនេះគឺគាត់ចាប់ផ្ដើមតឡើងអាកន្លែងកលុកដាក់សម្ភារៈឬមួយក៏អីវ៉ាន់នៅប្រឡោះកដាលបងប្អូនហើយមកដល់នេះដែរគឺសកម្មភាពគាត់កំពុងតែខាត់ឬមួយក៏ធ្វើកៅអីឡានបងប្អូនសម្រាប់ឡាននេះគឺយើងនិយាយចប់ទៅគឺគ្រឿងបង្គុំវាទាំងអស់គឺមានតែដែកហើយនឹងឈើសុទ្ធតែម្ដងបងប្អូនសម្រាប់កៅអៅឡានទាំងជុំវិញឡានទាំងអស់គឺធ្វើឡើងពីឈើហើយសម្រាប់គ្រោងឆ្អឹងរបស់ឡានគឺគាត់ផ្សារមកពីដែកបងប្អូនឥឡូវធ្វើកៅអីរួចរាល់ហើយហើយចាប់ដើមលើករត់យកទៅដាក់នៅក្នុងឡានណាបងប្អូនហើយមួយឯងមកក៏ដាក់កៅអីមួយឬមួយក៏ដាក់កៅអីពីរអូកៅអីពីរបងប្អូនមិញគាត់ធ្វើរួចរាល់ហើយទាំងពីរហើយគាត់ធ្វើរួចរាល់ហើយទាំងពីរហ្នឹងមិញមកដល់នេះដែរគឺគាត់កំពុងតែចាក់ពុំបងប្អូនគាត់ថាគាត់ធ្វើអីគេបងប្អូនអូនេះចាប់ដើមដាក់ម៉ូតឡានមកគាត់បងប្អូនអូគាត់ចាក់មិញគឺគាត់ចាក់អឺកន្លែងភ្លើងស្តុបហើយនិងភ្លើងពីមុខបងប្អូនដើម្បីពេលយើងដាក់អំពូលពីក្នុងទៅឲ្យវាចេញពណ៌តាមតម្រូវការដែលគាត់ចង់បានណាបងប្អូនអានេះដាក់ចំណាំងផ្លាតពីលើហើយអានេះដាក់ភ្លើងពីខាងក្រោយឥឡូវនេះគាត់កំពុងតែរៀបចំដាក់ភ្លើងស្តុបឬមួយក៏ភ្លើងដែលយើងជន់ប្រាំងទៅភ្លើងពីខាងក្រោយបងប្អូនក៏ដូចជាមានភ្លើងសញ្ញោសងខាងដែរបងប្អូនអញ្ចឹងសម្រាប់សកម្មភាពទាំងស្រុងនេះយើងមើលទៅគឺគាត់ពិតជាធ្វើបានល្អខ្លាំងមែនទែនបងប្អូនហើយឡាននេះអឺយើងមើលទៅគឺមានភាពស្រស់ស្អាតខ្លាំងមែនទែនឥឡូវបន្ទាប់ពីរួចរាល់ហើយគាត់បានជិះសាកសិនបងប្អូនជិះចេញក្រៅសាកសិនប៉ុន្តែវាអត់ទាន់ហើយ100%ទេគ្រាន់តែគាត់ចង់ជិះសាកមួយជុំសិនឥឡូវអាចបើកចេញទៅក្រៅហើយបងប្អូនឡាននេះគឺធំហ៎បងប្អូនចាំមើលទៅដល់ខាងមុខណាឃើញមានឡានមួយនោះប៉ុនគ្នាបងប្អូនឡាននេះអញ្ចឹងយើងមានន័យថាឡាននេះគឺអត់តូចទេបងប្អូនឡាននេះធំណាដូចដែលប៉ុនរូបរាងឡានដែលយើងនៅខាងក្រៅដែលរោងចក្រគេផលិតផ្ទាល់ផ្ទាល់ដែរបងប្អូនប៉ុន្តែគ្រាន់តែនេះជាប្រភេទការច្នៃប្រឌិតរបស់គាត់ទេបន្ទាប់ពីសាកបានមកជុំហើយគាត់ក៏ត្រឡប់មកវិញគឺគាត់ឆែកថាOK ហើយគាត់បានបាញ់ថ្នាំដើម្បីឲ្យវាមានសោភ័ណភាពកាន់តែស្អាតបងប្អូនអញ្ចឹងសម្រាប់មកតួឡានទាំងអស់គឺបាញ់ថ្នាំយកឲ្យលោឡាននេះម៉ាក Ford បងប្អូន Ford សុំទោសមិញខ្ញុំមើលអត់តន់ណាបងប្អូនឡានម៉ាយដែរបើបងប្អូនមើលតន់ជួយ comment នៅខាងក្រៅមួយបងប្អូនអញ្ចឹងគាត់ចាប់ផ្ដើមបាញ់តាប់ឡូពីខាងក្នុងហ៎បងប្អូនឥឡូវនេះគឺចាប់ផ្ដើមមករៀបដាក់កញ្ចក់វាបងប្អូនទាំងមុខទាំងក្រោយហើយនិងចំហៀងបងប្អូនកញ្ចក់រ៉ៃបានទៀតណាពីខាងមុខគឺរ៉ៃបានដែរបងប្អូនកញ្ចក់ខ្មៅដែរ OK ឥឡូវនេះរួចរាល់ហើយគឺគាត់ដឹកបងប្អូនមើលតាមសកម្មភាពនេះគឺគាត់ដឹកយកទៅផ្ទះនៅឯស្រុកកំណើតរបស់គាត់ណាបងប្អូនតែគាត់នៅគៀកជើងភ្នំហ៎បងប្អូនអើយគេហៅថាផ្ទះអ្នកស្រែចំការបងប្អូនគាត់ដើរទៅថាអញ្ចេះអូគាត់ទៅហៅគ្រួសាររបស់គាត់បងប្អូនអឺយើងមើលទៅអាចថាយើងដឹងតែគ្រួសារតែមិនដឹងថាជាម្ដាយឪពុករបស់គាត់ឬមួយក៏ជាបងប្អូនរបស់គាត់ទេឥឡូវយើងអាចសន្និដ្ឋានថាជាម្ដាយឪពុករបស់គាត់ចុះបន្ទាប់ពីគាត់ធ្វើឡានរួចរាល់ហើយគាត់បានដឹកម្ដាយឪពុករបស់គាត់ហ្នឹងទៅដើរលេងបងប្អូនជិះដើរលំហែនៅក្នុងភូមិដូចមើលបានឡានថ្មីអី បើកាត់ទឹកក៏បានដែរបងប្អូនព្រោះម៉ូទ័រវាក៏ដាក់រៀបចំនៅពីខាងក្នុងឡានដែរអញ្ចឹងអត់ខ្លាចបញ្ហាមានការឆ្លងអីទេបងប្អូនអឺឡាននេះគឺមានរូបភាពស្អាតខ្លាំងមែនតើបងប្អូនខ្ញុំស្រឡាញ់ដែរឡាននេះហើយអ្វីដែលសំខាន់នោះគឺវាធំបងប្អូនរូបរាងវាធំអាចនៅធំជីបានមិនគាត់ឡើង4នាក់បងប្អូនអញ្ចឹងឡាននេះគឺធំមិនមែនជាប្រភេទឡានកូនក្មេងណាបងប្អូនអានេះវាធំតែគាត់ថាវាជាប្រភេទឡានកែច្នៃបងប្អូនដឹកសម្ភារៈក៏បានច្រើនដែរ ត OK បងប្អូនអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបងប្អូនបើសិនជាបងប្អូនចូលចិត្តនៅវីដេអូនេះសូមជួយចុច subscribe បងប្អូន OK អរគុណច្រើន។